ះគម្ពីរបានចែងថាចូលយើងអរព្រះគុណព្រះអង្គនៅក្នុងគ្រប់កលៈទេសៈទាំងអស់នៅក្នុងជីវិតរបស់យើងនៅថ្ងៃនេះខ្ញុំចង់គោរពអញ្ជើញអស់លោកបងប្អូនមកចូលរួមអធិដ្ឋានជាមួយខ្ញុំយើងអរគុណព្រះអង្គទោះបីជាមានស្ថានភាពតានតឹងមួយចំនួនហើយក្នុងជីវិតអស់លោកបងប្អូនជួបប្រទះការលំបាកប្រហែលជាប៉ះពាល់ជាមួយនឹងមុខរបរអាជីវកម្មរបស់អស់លោកបងប្អូនឬការងាររបស់លោកបងប្អូនព្រះក្នុងព្រះគម្ពីរបានចែងថាយើងទុកចិត្តព្រះអង្គដោយយើងអរគុណព្រះអង្គហើយយើងទូលអង្វរព្រះអង្គព្រះអង្គនឹងលើយើងពីស្ថានបរមសុខបិតានៃទូបង្គំព្រះម្ចាស់គុណអរព្រគុណទ្រង់ព្រះម្ចាស់ហើយដែលព្រះអង្គគឺជាអ្នកគង្វាលទូបង្គំទាំងអស់គ្នាម្នាក់ម្នាក់ព្រះអង្គឲ្យសូមព្រះម្ចាស់ជាព្រះបានបំភ្លឺយើងព្រះអង្គឲ្យសូមព្រះបានដឹកនាំយើងព្រះអង្គឲ្យសូមផ្គត់ផ្គង់យើងព្រះម្ចាស់ឲ្យយើងបានរស់នៅคล้ายទៅជាអ្នកផ្ដល់ពរដល់អ្នកដទៃវិញទៅដល់អ្នកជិតខាងទៅដល់មិត្តភ័ក្តិទៅដល់បងប្អូនទៅដល់សង្គមរបស់យើងព្រះម្ចាស់គុណអរព្រគុណទ្រង់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនហាឡេលូយ៉ាយើងនៅតែបន្តសិក្សាជាមួយគ្នានៅមេរៀនខ្សែដែលស្ដីអំពីក្រឹតវិន័យទាំង10របស់ព្រះជាម្ចាស់ដែលព្រះអង្គបានប្រទានទៅដល់ជនជាតិអ៊ីស្រាអែលព្រះអង្គក៏ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គធ្វើតាមច្បាប់ទាំង10នេះដើម្បីឲ្យគេរស់នៅក្នុងការដែលមានទំនាក់ទំនងល្អជាមួយនឹងព្រះអង្គផ្ទាល់ហើយជាមួយនឹងអ្នកដែលនៅជិតខាងពួកគេផងដែរគឺជាមនុស្សដែលពួកគេរស់នៅដើម្បីកសាងសង្គមមួយដែលជិតស្និទ្ធសង្គមមួយដែលល្អប្រសើរជាសង្គមដែលប្រកបទៅដោយព្រះពររបស់ព្រះជាម្ចាស់ហើយខ្ញុំជឿជាក់ថារដូវកាលនេះនៅពេលដែលអស់លោកបងប្អូនទាំងអស់គ្នាបានយល់ពីអត្ថន័យនៃក្រឹតវិន័យរបស់ព្រះអង្គគោលការណ៍ឬក៏ជាមេរៀនដែលព្រះអង្គគាត់ប្រហារតីដាក់នៅក្នុងជីវិតរបស់យើងដែលជាសិស្សរបស់ព្រះអង្គនោះអស់លោកបងប្អូនក៏ទទួលប្រពរនៅក្នុងសង្គមរបស់អស់លោកបងប្អូននៅក្នុងជីវិតអស់លោកបងប្អូននៅក្នុងសង្គមគ្រួសាររបស់អស់លោកបងប្អូនផងដែរសម្រាប់អស់លោកបងប្អូនដែលអត់ដែលបានសិក្សាមេរៀននេះឬមួយក៏បាត់មេរៀនណាមួយពីច្បាប់ទី1ដល់ច្បាប់ទី7អស់លោកបងប្អូនអាចទស្សនាឡើងវិញនៅក្នុង channel YouTube របស់ក្រុមជំនុំជីវិតថ្មីដែលឈ្មោះហៅថា NLF Cambodia នៅថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នានៅក្រឹត្យវិន័យទី8ដែលមានចែងនៅក្នុងសភុនិខមណាំងជំពូកទី20ខទី15បានចែងថាកុំលួចប្លន់គេឲ្យសោះក្រឹតវិន័យមួយនេះជាក្រឹតវិន័យដែលព្រះអង្គបាននិយាយយ៉ាងទូលាយជាក្រឹតវិន័យមួយដែលហាក់ដូចជាបើកចំហនៅក្នុងពាក្យមួយម៉ាត់កុំលួចប្លន់នៅថ្ងៃនេះខ្ញុំចង់នាំអស់លោកបងប្អូនទាំងអស់គ្នាបានស្វែងយល់នៅពេលដែលព្រះគម្ពីរបានចែងថាកុំលួចប្លន់គេនេះមានន័យយ៉ាងម៉េចខ្លះប៉ុន្តែមុនពេលយើងមើលអត្ថន័យនៅក្នុងព្រះគម្ពីរខ្ញុំចង់ឲ្យអស់លោកបងប្អូនមើលនិយមន័យជាភាសាខ្មែរពាក្យលួចមានឋានៈនាមជាកិរិយាសព្ទលបយកអ្វីមួយរបស់អ្នកដតីដោយគេមិនអោយដោយចិត្តធេរចិត្តឬដោយធេរចិត្តមានន័យថាលួចទ្រព្យគេលួចគំនិតលបធ្វើអ្វីសុំទោសលបធ្វើតាមគំនិតគេឬលបបំបត្តិគំនិតដែលគេបង្កប់ធ្វើតាមគំនិតខ្លួនវិញលួចចិត្តពាក្យកលែងនេះមានន័យថាដូចធេរចិត្តនេះគឺមានន័យថាធេរចិត្តគឺមានន័យថាចិត្តមួយ
ដែលយើងចង់បានរបស់គេមានបំណងចិត្តមួយរៀបចំគម្រោងដើម្បីលួចតែម្ដងរោរបស់ដែលគេមិនអោយយើងចង់បានហើយយើងយកនេះជាអត្ថន័យលួចនៅក្នុងអត្ថបទកូពីនៅក្នុងសភៅអេផេសូចំពោះ4ខ28បានចែងថាចេះអ្នកណាខ្លះសុំទោសអ្នកណាធ្លាប់លួចចូលកុំលួចទៀតផ្ទុយទៅវិញត្រូវប្រឹងធ្វើការដោយចិត្តទៀងត្រង់ដើម្បីយកផលទៅជួយអ្នកដែលខ្វះខាតក្នុងផៅអេពីសូតជាអត្ថបទកាពីមួយដែលយើងនឹងសិក្សាស៊ីជម្រៅនៅថ្ងៃនេះដែលពាក់ព័ន្ធជាមួយនឹងក្រឹតវិន័យដែលទី8ដែលព្រះមានប្រាប់បន្ទូលថាកុំលួចប្លន់គេនៅក្នុងសភៅយ៉ូហានចំពុកទី10ខទី10ព្រះអង្គបានប្រាប់អ្នកណាគេជាមេផ្ដួចផ្ដើមខាងលួចចៅវាមកគិតតែពីលួចប្លន់គិតតែពីសម្លាប់និងបំផ្លាញប៉ុណ្ណោះរីឯខ្ញុំវិញខ្ញុំមកដើម្បីឲ្យមនុស្សលោកមានជីវិតហើយឲ្យជីវិតគេហើយឲ្យគេមានជីវិតពេញបរិបូរណ៍ក្នុងអត្ថបទកាពីបានចែងប្រាប់ថាមារសាតាំងគឺជាចៅគឺជាអ្នកដែលកុហកគឺជាមេគឺជាអ្នកនាំនៅសេចក្តីលួចប្លន់ជាអ្នកដែលរៀបចំគម្រោងដើម្បីលួចដើម្បីបំផ្លាញដើម្បីសម្លាប់នៅក្នុងសភុសុភាសិតក៏បានចែងនៅក្នុងខទី6ខទី30ចៅលួចគេដើម្បីគ្រាន់តែចំអែតក្រពះដែលឃ្លាននោះគ្មាននរណាមើលងាយទេតែបើគេចាប់បានចៅនោះត្រូវសង1ជា7ហើយខាតបង់អ្វីទាំងអស់ដែលខ្លួនមានផងនៅអត្ថបទគម្ពីរបានប្រាប់បានពន្យល់អំពីទុក្ខលំបាកឬមួយក៏ផលវិបាកនៃលទ្ធផលនៃការលួចសំណួរយើងសួរថាចេះលួចមានរូបរាងយ៉ាងម៉េចខ្លះនៅថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយអស់លោកបងប្អូនទាំងអស់គ្នាអំពីនិយមន័យនៃការលួចនៅពេលដែលព្រះគម្ពីរចែងថាកុំលួចប្លន់អ្នកដទៃខ្ញុំនឹងនាំអស់លោកបងប្អូនទាំងអស់គ្នាមើលប្រវត្តិសាស្ត្រមួយចំនួនដើម្បីអស់លោកបងប្អូនកាន់តែយល់ជួនកាលពេលខ្លះមានកិច្ចការមួយចំនួនដែលយើងអាចលួចដែរឬមួយក៏យើងធ្លាក់ចូលទៅក្នុងអំពើលួចអ្នកដទៃដោយអចេតនាឥឡូវមិនថាចេតនាឬក៏អចេតនាយើងនឹងសិក្សាព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងសម័យដើមនៅពេលដែលព្រះគម្ពីរបានចែងថាកុំឲ្យលួចក្នុងព្រះគម្ពីរបានសំដៅទៅលើការដែលមនុស្សលួចក្មេងលួចមនុស្សជំទង់លួចមនុស្សដតីផ្សេងទៀតចាប់ចម្រិតគេហើយយកគេទៅលក់ធ្វើជាទាសករដើម្បីប្រយោជន៍ផ្ទាល់ខ្លួនបង្ខំអ្នកដតីផ្សេងទៀតឲ្យធ្វើកិច្ចការដែលគេមិនចង់ធ្វើដើម្បីប្រយោជន៍ខ្លួនឯងផ្ទាល់ក្នុងព្រះគម្ពីរព្រះអង្គបានហាមជនជាតិអ៊ីស្រាអែលថាកុំលួចប្លន់នៅពេលដែលព្រះអង្គមានព្រះបន្ទូលយ៉ាងដូច្នេះទៅកាន់ជនជាតិអ៊ីស្រាអែលពួកគេយល់យ៉ាងច្បាស់ថានេះក៏ជាទង្វើមួយជាទង្វើនៃការលួចនៅសម័យដើមពេលដែលព្រះអង្គប្រាប់ថាកុំលួចប្លន់ទៅដល់អ្នកដទៃក៏សំដៅទៅលើការដែលមានប្រជាជនមួយចំនួនបានរំលោភដែនដីរបស់ជនជាតិអ៊ីស្រាអែលដែលជាកម្មសិទ្ធិរបស់ពួកគេជនជាតិដតីផ្សេងទៀតបានលួចដូច្នេះការលួចមួយចំនួនគឺការដែលលួចរំកិលព្រំនៃដែនដីនៃទ្រព្យសម្បត្តិនៃអចលនទ្រព្យរបស់អ្នកដតីហើយយកមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនមួយទៀតនៅពេលដែលព្រះអង្គមានព្រះបន្ទូលថាកុំលួចព្រះអង្គក៏សំដៅទៅលើការដែលជនជាតិអ៊ីស្រាអែលនៅសម័យនោះដោយសារគេរស់នៅជាទាសកររាប់សិបឆ្នាំដូច្នេះគេភ័យខ្លាចជាមួយនឹងការខ្វះខាតសូម្បីតែនៅក្នុងការប្រកបមុខរបរអាជីវកម្មផ្សេងៗ
គេលួចភ្នែកអញ្ជីងគេលួចដោយបរិយាយប្រាប់អំពីផលិតផលរបស់គេនេះមានគុណភាពល្អមែនទែនប៉ុន្តែលក់តម្លៃកប់ក្តោងដែលមិនស័ក្តិសមជាមួយនឹងគុណភាពនៃផលិតផលហើយព្រះអង្គបានហាមពួកគេថាកុំធ្វើអញ្ចឹងលួចមួយទៀតគឺតាមរយៈការដែលអ្នកបំរើម្នាក់ឬក៏មនុស្សម្នាក់ខ្ចីលុយពីអ្នកផ្សេងហើយបុគ្គលដែលអ្នកឲ្យលុយខ្ចីនោះគាត់បានគិតការយ៉ាងសន្ធឹកសន្ធាប់លើសពីអ្វីដែលគាត់គួរតែស័ក្តិសមដើម្បីនឹងកាត់ថ្លៃយកថ្លៃការនោះប្រែផ្ទុយទៅវិញគាត់គិតថ្លៃការខ្ពស់គាត់ឆក់យកឱកាសដើម្បីកេងចំណេញពីបុគ្គលនោះឯងនងព្រះកូពីក៏បានបរៀនមួយទៀតថាការលួចមួយប្រភេទទៀតគឺការលួចដែលមកលួចរបស់ព្រះជាម្ចាស់ដែលបានចែងនៅក្នុងសភុម៉ាឡាគីជំពូកទី3ខទី8តើមនុស្សកេងប្រវាញ់ព្រះជាម្ចាស់ដូចម្តេចបានអ្នករាល់គ្នាកេងប្រវាញ់យើងហើយពោលថាយើងខ្ញុំកេងប្រវាញ់ព្រះអង្គដូចម្តេចខ្លះគឺអ្នករាល់គ្នាកេងប្រវាញ់ដង្វាយមួយភាគ10និងដង្វាយដែលអ្នករាល់គ្នាត្រូវញែកទុកសម្រាប់យើងនងព្រះកូពីក៏បានចែកមួយទៀតថាកុំលួចរបស់ដែលជាទ្រព្យរបស់ព្រះអង្គដែលជាកម្មសិទ្ធិរបស់ព្រះអង្គផងដែរដង្វាយមួយភាគ10ឬក៏ផលដំបូងនៃជីវិតរបស់យើងនងព្រះកូពីបានចែកថាជាកម្មសិទ្ធិរបស់ព្រះអង្គផ្ទាល់ព្រះអង្គបានបញ្ជាឲ្យជនជាតិអ៊ីស្រាអែលបាននាំផលដំបូងឬដង្វាយមួយភាគ10នេះទៅដាក់នៅក្នុងព្រះដំណាក់របស់ព្រះអង្គដើម្បីឲ្យមានអ្នកបម្រើនៅក្នុងព្រះដំណាក់របស់ព្រះអង្គនៅពេលបច្ចុប្បន្ននេះនងព្រះកូពីបានចែកថាព្រះអង្គកសាងក្រុមជំនុំរបស់ព្រះអង្គជាក្រុមជំនុំដែលប្រកបទៅដោយរាធានុភាពជាក្រុមជំនុំដែលទ្វារនៃស្ថានមច្ចុរាជនៃកិច្ចការវិញ្ញាណអាក្រក់មិនអាចប៉ះពាល់បានព្រះអង្គសាងសង់ក្រុមជំនុំរបស់ព្រះអង្គក្រុមជំនុំគឺជាក្រុមអ្នកដែលជឿបានជួបជុំគ្នាហើយថ្វាយបង្គំព្រះអង្គហើយធ្វើតាមកិច្ចការដែលព្រះអង្គបានប្រាប់យើងឲ្យធ្វើក្នុងព្រះគម្ពីរបានចែងថាដងវាយមួយភាគ10ទៅដាក់ថ្វាយចូលក្នុងព្រះដំណាក់របស់ព្រះអង្គប្រសិនបើយើងអត់ដាក់ក្នុងព្រះគម្ពីរចែងថាយើងកេងប្រវាញ់ឬយើងលួចពីដំណាក់របស់ព្រះអង្គខ្ញុំសូមឲ្យលោកបងប្អូនអរគ្នាទៅមើលសកម្មភាពមួយចំនួនទៀតឬក៏និយមន័យមួយចំនួនដែលព្រះយេស៊ូវគ្រីស្ទឬក៏យើងនៅថារស់នៅក្នុងសម័យនេះពាក្យថាលួចមានន័យយ៉ាងម៉េចខ្លះដើម្បីឲ្យយើងយល់ឲ្យបានច្បាស់មនុស្សអាចលួចពីរដ្ឋបានមនុស្សអាចលួចពីរដ្ឋាភិបាលបានតាមរយៈការកេងប្រវាញ់ពន្ធដូច្នេះនេះគឺជាសកម្មភាពនៃការលួចដែរនៅក្នុងសភុម៉ាថាយជំពូក22ខទី21នៅពេលដែលគេចាប់ដើមសួរព្រះយេស៊ូវគ្រីស្ទថាយើងជាគ្រិស្តបរិស័ទយើងត្រូវបង់ពន្ធដែរឬក៏អត់ព្រះអង្គទូលគេថាឲ្យមើលទៅរូបកាក់មើលយកកាក់មើលហើយឃើញរូបអីគេខ្លះហើយគេឆ្លើយប្រាប់ព្រះអង្គរូបនិងឈ្មោះព្រះចៅអធិរាជនៅលើកាក់ហ្នឹងគឺមានរូបហើយនិងឈ្មោះរបស់សេសាព្រះអង្គក៏មានព្រះបន្ទូលទៅគេថាអ្វីដែលជារបស់ព្រះចៅអធិរាជចូលថ្វាយទៅព្រះចៅអធិរាជទៅហើយអ្វីដែលជារបស់ព្រះជាម្ចាស់ចូលថ្វាយទៅព្រះជាម្ចាស់វិញដែរដូច្នេះក្នុងព្រះគម្ពីរបានប្រាប់យើងថាជាគ្រិស្តបរិស័ទកុំលួចពីពន្ធកុំកេងប្រវាញ់ពន្ធអនុវត្តតាមច្បាប់ពន្ធដារនៃដែនដីដែលអ្នករស់នៅតើលួចមានរូបភាពយ៉ាងម៉េចខ្លះទៀតនៅក្នុងសម័យសម្ព័ន្ធមេត្រីថ្មី
នៅក្នុងសភុយាកបជំពូកទី5ខទី44បានចែងថាឥតបើកប្រាក់ឈ្នួលឲ្យកម្មករដែលច្រូតកាត់នៅក្នុងស្រែរបស់អ្នករាល់គ្នាឡើយមើលសម្រែកអ្នកច្រូតទាំងនោះបានលាន់ដល់ព្រះអម្ចាស់នៃពិភពទាំងមូលព្រះអង្គអត់គប់ប្រហារតីឲ្យប្រជារាស្ត្ររបស់ព្រះអង្គកេងប្រវញ្ចប្រាក់ឈ្នួលទៅលើបុគ្គលិកទៅលើកម្មករសូមបីតែនៅក្នុងសភុលេវីវិន័យជំពូកទី19ខទី13បានចែងថាកុំប្លន់យកទ្រព្យគេហើយកុំទុកប្រាក់ឈ្នួលរបស់កម្មកររហូតដល់ថ្ងៃស្អែកដែរមានន័យថាប្រសិនបើយើងត្រូវបង់ប្រាក់ខែឲ្យគេបើកប្រាក់ខែឲ្យគេបើកឲ្យតាន់ថ្ងៃកុំទុកប្រាក់ខែគេទុកដើម្បីចងការកែលោចំណេញបានមួយថ្ងៃពីរថ្ងៃបានប្រាក់ការមួយថ្ងៃពីរថ្ងៃក្នុងព្រះពីចែងថាគ្រាន់តែយើងធ្វើអញ្ចឹងក៏លួចគេដែរប៉ុន្តែព្រះគម្ពីរក៏បានចែងអំពីអ្នកដែលជាបុគ្គលិកឬក៏កម្មករត្រឡប់ទៅនយោចិត្តទៅនយោជក់វិញដែរក្នុងសភុកូឡូសជំពូកទី3ខទី22ដល់25បងប្អូនជាខ្ញុំបំរើអើយឬយើងថាបងប្អូនជាបុគ្គលិកអើយចូលស្ដាប់បង្គាប់ម្ចាស់ឬក៏ប្រធានរបស់ខ្លួននៅក្នុងលោកនេះគ្រប់ជំពូកទាំងអស់ត្រូវធ្វើដូច្នេះមិនគ្រាន់តែឲ្យម្ចាស់ទាំងនោះឃើញដូចជាបងប្អូនចង់គប់ចិត្តមនុស្សឡើយគឺត្រូវធ្វើដោយចិត្តស្មោះសរនិងដោយគោរពកោតខ្លាចព្រះអម្ចាស់គ្រប់កិច្ចការដែលបងប្អូនធ្វើចូលធ្វើដោយអស់ពីចិត្តដូចធ្វើថ្វាយព្រះអម្ចាស់ដែរគឺមិនមែនធ្វើសម្រាប់មនុស្សលោកទេដោយដឹងថាបងប្អូនមុខជាទទួលមរតកពីព្រះអម្ចាស់ទុកជាកម្រៃមិនខានម្ចាស់ដ៏ពិតប្រាកដគឺព្រះគ្រីស្ទចូលបម្រើព្រះអង្គទៅអ្នកធ្វើការអ្វីដោយទុច្ចរិតអ្នកនោះក៏នឹងទទួលផលតាមអំពើទុច្ចរិតដែរត្បិតព្រះអម្ចាស់ត្បិតព្រះជាម្ចាស់មិនរើសមុខនរណាឡើយក្នុងព្រះគម្ពីរបានចែងថាបើយើងជាបុគ្គលិកកុំលួចពេលកុំលួចការកេងចំណេញពីការថ្លៃទូទាត់អីផ្សេងផ្សេងទោះបីប្រហែលជាមានអ្នកដតីអត់មើលឃើញក៏ដោយប្រហែលជាអត់ច ਵਾਈ គាត់អត់ដឹងក៏ដោយប្រធានគាត់អត់ដឹងក៏ដោយប៉ុន្តែកុំបន្លំវិក័យប័ត្រអានេះក៏ជាការលួចក្នុងព្រះគម្ពីរបានចែងថាធ្វើការទៅដល់ម្ចាស់របស់ខ្លួនឲ្យដូចគោរពកោតខ្លាចព្រះអង្គប៉ះឯជាមនុស្សមើលអត់ឃើញប៉ះឯព្រះអង្គកំពុងតែតតមើលប៉ះឯជាកិច្ចការមួយចំនួនយើងថាខ្ញុំអត់បានបន្លំវិក័យប័ត្រប៉ុន្តែអានេះគ្រាន់តែជាកុំមិនចង់ដែលគេឲ្យខ្ញុំដោយសារអានេះវាជាផលចំណែករបស់ខ្ញុំដោយសារអ្នកផ្សេងផ្សេងទៀតគេប្រព្រឹត្តប៉ុន្តែគេឲ្យផលប្រយោជន៍នេះមកខ្ញុំខ្លះអានឹងស្ដាប់ទៅដូចពាក្យមួយម៉ាត់យើងហៅថាស៊ីតាមប្រព័ន្ធក្នុងព្រះគម្ពីរបានចែងថានឹងក៏ជាការលួចដែរនឹងក៏ជារូបភាពនៃការកេងប្រវ័ញ្ចដែរនៅក្នុងសភុម៉ាថាយជំពូកទី22ខ21ហើយអ្វីៗដែលជារបស់ព្រះជាម្ចាស់ចូលថ្វាយដល់ព្រះជាម្ចាស់វិញដែរដូច្នេះមនុស្សក៏អាចលួចដង្វាយចេញពីព្រះជាម្ចាស់នាពេលបច្ចុប្បន្ននេះដែរអរលោកបងប្អូនមួយចំនួនបានយល់ច្រឡំថាក្នុងព្រះគម្ពីរបានចែងថាការដែលយើងថ្វាយដង្វាយមួយភាគ10គឺជាក្រិតវិន័យហើយស្ថិតនៅក្នុងសម្ព័ន្ធមេត្រីចាស់ខ្ញុំសូមជម្រាបអស់លោកបងប្អូនអស់គ្នាថាព្រះអង្គបានប្រាប់មនុស្សឲ្យថ្វាយទៅដល់ព្រះអង្គតាំងពីក្បាលដំបូងមកម្លេះតាំងពីដើមព្រះអង្គបានប្រាប់ទៅដល់កូនអាដាមហើយនិងនាងអេវ៉ាប្រាប់ថាឲ្យនាំផលដំបូងថ្វាយទៅដល់ព្រះអង្គដង្វាយមួយភាគ10កើតមានតាំងពីជំនាន់របស់លោកអាប់រ៉ាហាំមុនពេលក្រិតវិន័យកើតឡើងទៅទៀតសម័យព្រះយេស៊ូវគ្រីស្ទព្រះអង្គក៏បានបញ្ជាក់អត្តន័យកន្លែងនេះម្ដងទៀតថាបោះប្រជាអធិរាជ
ឲ្យទៅប្រជាអធិរាជបោះរដ្ឋឲ្យទៅរដ្ឋបោះព្រះឲ្យទៅព្រះតើយើងធ្វើយ៉ាងម៉េចដើម្បីយកឈ្នះបំណងចិត្តនៃការលួចឬយើងធ្វើយ៉ាងម៉េចដើម្បីយកឈ្នះទំលាប់នៃការលួចនៅក្នុងសភុអេភេសូចំពុក4ខ28បានចែងថាអ្នកណាធ្លាប់លួចកុំលួចទៀតផ្ទុយទៅវិញត្រូវប្រឹងធ្វើការដោយចិត្តទៀងត្រង់ដើម្បីយកផលទៅជួយអ្នកឯទៀតដូច្នេះរបៀបមួយដែលយើងអាចយកឈ្នះទៅលើទំលាប់នៃការលួចគឺការដែលយើងជួយទៅដល់អ្នកដទៃវិញសូមប្រាប់គ្នាទៅវិញទៅមកថាជួយដល់អ្នកដទៃវិញក្នុងអត្ថបទគម្ពីរបានចែងយ៉ាងច្បាស់ថាឲ្យទៅអ្នកដែលខ្វះខាតឲ្យទៅអ្នកដែលត្រូវការឥឡូវខ្ញុំសូមឲ្យលោកបងប្អូនពិចារណាកិច្ចការមួយជាមួយខ្ញុំឬក៏ពាក្យមួយជាមួយខ្ញុំពាក្យលួចគឺមានន័យថាយើងឲ្យតម្លៃទៅលើរបស់មួយហ្នឹងឬក៏ទ្រព្យមួយហ្នឹងជាជាងម្ចាស់ទ្រព្យយើងអត់ខ្វល់ពីជីវិតរបស់ម្ចាស់ទ្រព្យយើងអត់ខ្វល់ថានឹងមានអីកើតឡើងទៅដល់ជីវិតរបស់ពួកគេផលប៉ះពាល់លំបាកអ្មិចទៅដល់ពួកគេអ្នកដែលលួចគេមិនដែលខ្វល់ពីម្ចាស់ទ្រព្យអ្នកដែលលួចគេខ្វល់ពីតម្លៃរបស់ទ្រព្យប៉ុន្តែព្រះគម្ពីរបានចែងថាយ៉ាងម៉េចព្រះគម្ពីរបានចែងថាកុំលួចឈប់លួចទៀតប៉ុន្តែត្រូវខ្លាយទៅជាអ្នកដែលឲ្យគេវិញឥឡូវខ្ញុំសូមឲ្យលោកបងប្អូនពិចារណាមួយខ្ញុំអ្នកដែលឲ្យគេឲ្យតម្លៃទៅលើអីគេអ្នកដែលឲ្យគេគឺឲ្យតម្លៃទៅលើមនុស្សអ្នកដែលលួចពីគេឲ្យតម្លៃទៅលើទ្រព្យរបស់មនុស្សប៉ុន្តែអ្នកដែលឲ្យតម្លៃទៅលើមនុស្សជាជាងអ្វីដែលគេមានព្រះអង្គគាត់ប្រហារតីឲ្យអស់លោកបងប្អូនហើយនឹងខ្ញុំជាកូនរបស់ព្រះអង្គคล้ายទៅជាមនុស្សដែលឲ្យជាមនុស្សដែលឲ្យតម្លៃទៅដល់អ្នកដទៃអត់ជាមនុស្សដែលខ្វល់ខ្វាយពីសុខទុក្ខអ្នកដទៃនៅក្នុងរដូវកាលមួយនៅក្នុងជនជាតិអ៊ីស្រាអែលដែលបានឆ្លងកាត់ពេលដែលគេជួបគ្រាលំបាកហើយការខ្វះខាតហើយគេចាប់ដើមភ័យនៅពេលដែលគេចាប់ដើមភ័យហើយព្រះអង្គបានប្រទាននំម៉ាណាឲ្យគេពីលើមេឃមកប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាព្រះអង្គប្រទានឲ្យគេជាក់លាក់នៅចំនួននៃមនុស្សដែលព្រះអង្គគត់គង់ព្រះអង្គមិនឲ្យលើសហើយក៏ព្រះអង្គមិនឲ្យខ្វះហើយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គឲ្យគេជារៀងរាល់ថ្ងៃប៉ុន្តែមានមនុស្សមួយចំនួនគាត់អត់ទុកចិត្តព្រះអង្គថាខ្លាចថាព្រះអង្គអត់ផ្គត់ផ្គង់នៅថ្ងៃស្អែកដូច្នេះគាត់ខំប្រមូលយកតែម្នាក់ឯងក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានប្រាប់ទៅលោកម៉ូសេថាឲ្យជនជាតិអ៊ីស្រាអែលឈប់ធ្វើយ៉ាងដូច្នេះតទៅទៀតចូលទុកចិត្តព្រះអង្គថាព្រះអង្គនឹងផ្គត់ផ្គង់នៅក្នុងសភុនិខាមណាងចំពុកទី16ខទី16ដល់ខទី18ជាពិសេសនៅក្នុងខទី18បានចែងថាបន្ទាប់មកពួកគេយកអាហារទៅវាល់អស់អ្នកដែលរើសបានច្រើនក៏មិនបានលើសគេហើយអស់អ្នកដែលបានតិចក៏មិនខ្វះដែរគឺម្នាក់ទទួលអាហារល្មមដែលខ្លួនត្រូវការប៉ុណ្ណោះប្រហែលជាមនុស្សមួយចំនួនគាត់ចាប់ដើមភ័យគាត់រើសឲ្យច្រើនច្រើនជាងតម្រូវការរបស់គាត់ទៀតក្នុងព្រះគម្ពីរបានចែងថាព្រះអង្គថាអ្នកដែលរើសបានច្រើនយកទៅកន្លែងមួយហើយវល់ពីព្រោះម្នាក់បានតែមកល្អីឯងបើអ្នកមកពីក្រុមគ្រួសារដែលមានសមាជិក5នាក់អ្នកបាន5ល្អីយកទៅវិញប៉ុន្តែបើអ្នកបានលើសពីនឹងសូមទុកឲ្យអ្នកដែលខ្វះខាតខ្លះផងអស់លោកបងប្អូនអស់គ្នានៅរដូវ COVID-19 នេះជារដូវមួយជាពេលវេលាមួយដែលមនុស្សមានការភ័យខ្លាចពេលដែលមនុស្សមានការភ័យខ្លាចមានអីកើតឡើងបើសំបីយើងទៅទិញអីវ៉ាន់ក៏ដោយត្រីខអស់ពីធ្នើអាលីងអស់អាលីង
មីអស់អលីងហេតុអីមនុស្សភ័យខ្លាចនៅភាពខ្វះខាតមនុស្សខ្លាចអត់គ្រប់ប៉ុន្តែព្រះគម្ពីរបានចែងថាសម្រាប់អស់អ្នកដែលបានចូលមានចិត្តចែករំលែកដើម្បីឲ្យអ្នកដែលខ្វះដើម្បីឲ្យអ្នកដែលអត់គាត់អាចមានដែរគាត់អាចមានអាហារដើម្បីបរិភោគដើម្បីរស់នៅដែរហើយខ្ញុំជឿជាក់ថារដូវកាលនេះព្រះជាម្ចាស់នឹងប្រើប្រជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គគឺអស់លោកបងប្អូនហើយនិងខ្ញុំដើម្បីចូលរួមរស់នៅខ្លាយជាមនុស្សដែលចែករំលែកយើងចែករំលែកទាំងចំណីអាហាររបស់យើងទៅអស់អ្នកដែលខ្វះទៅដល់អស់អ្នកដែលត្រូវការអេមែនបាទជាអស់លោកបងប្អូនមួយចំនួនស្ងល់ថាចុះខ្ញុំចែករំលែកមិនកើតបើសិនជាខ្ញុំចែករំលែកតិចខ្ញុំអត់ដឹងខ្ញុំសូមអស់លោកបងប្អូនមើលអត្ថបទកាពីមួយនៅក្នុងសភៅអេភេសូចំពុក4ខ20-28តដែលក្នុងព្រះគម្ពីរបានចែងថាអ្នកណាធ្លាប់លួចកំលួចទៀតផ្ទុយទៅវិញត្រូវប្រឹងធ្វើការដោយចិត្តទៀងត្រង់ធ្វើម៉េចដើម្បីឲ្យយើងអាចឈប់លួចបានយើងត្រូវខ្លាយជាមនុស្សដែលចេះឲ្យពីព្រោះពេលដែលយើងឲ្យមានន័យថាយើងឲ្យតម្លៃទៅដល់មនុស្សបើយើងលួចមានន័យថាយើងឲ្យតម្លៃទៅលើវត្ថុឬក៏របស់របស់នោះជាងមនុស្សដូច្នេះអនុញ្ញាតឲ្យព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងក្លាយទៅជាមនុស្សដែលចេះចែករំលែកជាមនុស្សដែលចេះឲ្យទៅអ្នកដទៃផ្សេងទៀតប៉ុន្តែដើម្បីឲ្យយើងអាចឲ្យបានលុះត្រាតែយើងមានសិនធ្វើម៉េចបានយើងមានសិនក្នុងព្រះគម្ពីរបានចែងថាត្រូវខំប្រឹងធ្វើការដោយចិត្តទៀងត្រង់ប្រឹងធ្វើការបើយើងសិក្សានៅក្នុងព្រះគម្ពីរភាសាដើមគឺមានន័យថាធ្វើការបែកញើសធ្វើការបែកញើសព្រះអង្គគាត់ប្រហែលរតីឲ្យអស់លោកបងប្អូនហើយនឹងខ្ញុំជាមនុស្សដែលរស់នៅដែលប្រឹងប្រែងធ្វើការហើយយើងធ្វើការមិនមែនយើងផ្គាប់គុណមនុស្សមិនមែនគ្រាន់តែផ្គាប់គុណចង្វាយប៉ុន្តែយើងធ្វើការដើម្បីសរសើរដំកើងព្រះអង្គនៅពេលដែលអ្នកដទៃគេកលើកមកកាន់យើងឃើញយើងជាមនុស្សដែលទៀងត្រង់យើងជាមនុស្សដែលអត់ចេះលួចយើងជាមនុស្សដែលអត់ចេះកេងប្រវ័ញ្ចប៉ុន្តែយើងជាមនុស្សដែលចេះជួយដល់អ្នកដទៃគិតអ្នកដល់អ្នកដទៃជាបុគ្គលិកដែលប្រឹងធ្វើការអរលោកបងប្អូនអរគ្នាព្រះមានព្រះបន្ទូលថាព្រះអង្គនឹងផ្ដល់ពរនៅក្នុងអត្ថបទកូពីបានចែងថានៅក្នុងសភុសាស្ដាជំពូកទី2ខទី10ព្រះបានចែងថាចេះអ្វីៗដែលខ្ញុំប្រាថ្នាចង់បានខ្ញុំទទួលទាំងអស់ខ្ញុំតែងតែបំពេញតាមបំណងសប្បាយគ្រប់យ៉ាងរបស់ខ្ញុំត្បិតខ្ញុំសប្បាយរីករាយនឹងការងារទាំងប៉ុន្មានដែលខ្ញុំធ្វើគឺការសប្បាយនេះហើយជាផលនៃការងាររបស់ខ្ញុំអរលោកបងប្អូនដឹងទេពេលដែលយើងធ្វើការព្រះអង្គគាត់ប្រហារតីឲ្យយើងមានភាពសប្បាយរីករាយជាមួយនឹងផលផ្លែជាមួយនឹងញើសឈាមរបស់យើងខ្ញុំចង់ឲ្យលោកបងប្អូនគិតតិចគុំកលេចមកកាន់ការដែលយើងខំប្រឹងប្រែងធ្វើការគ្រាន់តែជាការនឿយហត់ពិតមែននៅពេលដែលយើងប្រឹងប្រែងធ្វើការយើងនឹងនឿយហត់ក្នុងព្រះគម្ពីរបានចែងថាយើងមានពេល6ថ្ងៃដើម្បីធ្វើការហើយទុក1ថ្ងៃដើម្បីសម្រាកជាថ្ងៃដែលព្រះអង្គចម្រើនកម្លាំងដល់យើងប៉ុន្តែព្រះអង្គនឹងផ្ដល់ពរ6ថ្ងៃនៃការងាររបស់យើងដើម្បីឲ្យយើងអាចរីករាយដើម្បីឲ្យយើងសប្បាយជាមួយនឹងភោគផលដែលយើងប្រឹងរកដែរនៅក្នុងសភុម៉ាឡាគីជំពូកទី3ខទី11បានចែងថាចេះព្រះអម្ចាស់នៃពិភពទាំងមូលមានព្រះបន្ទូលថាយើងនឹងរាំងសត្វល្អិតមិនឲ្យបំផ្លាញដំណាំរបស់អ្នករាល់គ្នាហើយចំការទំពាំងបាយជូររបស់អ្នករាល់គ្នាយើងនឹងផ្ដល់ផល
យើងនឹងផ្ដល់ភោគផលបរិបូរព្រះអម្ចាស់នៃពិភពទាំងមូលមានព្រះបន្ទូលថាប្រជាជាតិទាំងអស់នឹងពោលថាអ្នករាល់គ្នាពិតជាមានសុភមង្គលមែនត្បិតស្រុករបស់អ្នករាល់គ្នាជាស្រុកមួយដ៏សុបោសបាយនៅពេលដែលយើងស្មោះត្រង់នឹងដង្វាយមួយភាគ10នៅពេលដែលយើងមិនលួចពីព្រះអង្គគឺមានន័យថាម៉េចយើងទុកចិត្តព្រះអង្គយើងថ្វាយដង្វាយមួយភាគ10យើងទុកចិត្តព្រះអង្គអស់លោកបងប្អូនទាំងអស់គ្នានៅរដូវកាលនេះខ្ញុំអត់សុំឲ្យអស់លោកបងប្អូនទាំងអស់គ្នាថ្វាយលើសពីអ្វីដែលអស់លោកបងប្អូនមានប៉ុន្តែក្នុងនាមខ្ញុំជាអ្នកដឹកនាំក្នុងនាមខ្ញុំជាគ្រូកងវិលខ្ញុំសូមអស់លោកបងប្អូនទាំងអស់គ្នាស្មោះត្រង់ជាមួយនឹងដង្វាយមួយភាគ10អស់លោកបងប្អូនអាចទស្សនាពីរបៀបថ្វាយដង្វាយតាមរយៈកងធនាគារអស់លោកបងប្អូនក៏អាចថ្វាយដង្វាយតាមរយៈមកដល់ការិយាល័យយើងឬក៏មានពលមានផ្សេងផ្សេងដែលអស់លោកបងប្អូនឆ្ងល់ពាក់ព័ន្ធមួយការថ្វាយដង្វាយអស់លោកបងប្អូនក៏អាចតាក់ទងមកកាន់លេខទូរស័ព្ទរបស់ក្រុមជំនុំជីវិតថ្មីបានអ្វីមួយដែលយើងត្រូវធ្វើគឺយើងទុកចិត្តព្រះអង្គយើងបរិហាញទៅកាន់ព្រះអង្គថាមិនថាស្ថានភាពកើតឡើងយ៉ាងណាក៏ដោយខ្ញុំនៅជ្រើសរើសមួយភាគ10ថ្វាយទៅដល់ព្រះអង្គសម្ដែងការគោរពចុះចូលរបស់ខ្ញុំទៅកាន់ព្រះអង្គហើយនៅព្រះគម្ពីរចែងថានៅពេលដែលយើងធ្វើយ៉ាងដូច្នេះព្រះអង្គនឹងប្រទានពរចំការទំពាំងបាយជូរយើងព្រះអង្គនឹងប្រទានពរមុខជំនួញរបស់យើងព្រះអង្គនឹងប្រទានពរការងាររបស់យើងខ្ញុំអត់ដឹងពីរបៀបដែលព្រះអង្គនឹងប្រទានពរប៉ុន្តែខ្ញុំដឹងថាព្រះអង្គនឹងប្រទានពរសភុកិច្ចការចំពុកទី20កទី35ក្នុងគ្រប់កិច្ចការទាំងអស់ខ្ញុំតែងប្រាប់បងប្អូនឲ្យដឹងថាត្រូវតែធ្វើការនឿយហត់បែបនេះឯងដើម្បីជួយទំនុកបំរុងអស់អ្នកដែលក្រខ្សត់ហើយត្រូវចងចាំព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូថាបើឲ្យនោះនឹងបានសុភមង្គលច្រើនជាងទទួលនៅក្នុងសភៅរ៉ូមជំពូកទី13ខទី9និងខទី10ព្រោះមានសេចក្តីចែងទុកមកថាគុំប្រព្រឹត្តអំពើផិតក្បត់គុំសម្លាប់មនុស្សគុំលួចទ្រព្យសម្បត្តិគេគុំមានចិត្តលោភលន់ព្រមទាំងមានបទបញ្ជាឯទៀតដែលសរុបក្នុងពាក្យមួយនេះថាចូលស្រឡាញ់បងប្អូនឯទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងអ្នកមានចិត្តស្រឡាញ់មិនដែលប្រព្រឹត្តអំពើអាក្រក់ចំពោះបងប្អូនឯទៀតឡើយត្បិតសេចក្តីស្រឡាញ់ធ្វើឲ្យក្រឹតវិន័យបានពេញលក្ខណៈអស់លោកបងប្អូនចង់បំពេញលក្ខណៈមួយនៃក្រឹតវិន័យគុំលួចប្លន់គេត្រូវមានចិត្តស្រឡាញ់ត្រូវសម្លឹងមើលទៅកាន់អ្នកដទៃជួយដល់អ្នកដទៃឲ្យឬក៏ធ្វើទានទៅដល់អ្នកដែលក្រខ្សត់ទៅដល់អ្នកដែលខ្វះខាតបំពេញតម្រូវការអ្នកដទៃផ្សេងទៀតដោយបំពេញតម្រូវការខ្លួនឯងពីព្រោះក្នុងព្រះគម្ពីរបានចែងថាអ្នកដែលស្រឡាញ់នឹងមិនប្រព្រឹត្តអំពើអាក្រក់អ្នកដែលស្រឡាញ់ក៏មិនលួចប្លន់របស់ទ្រព្យអ្នកដទៃពីព្រោះអ្នកដែលស្រឡាញ់ជាមនុស្សដែលឲ្យហើយព្រះអង្គមានព្រះបន្ទូលថាអ្នកដែលឲ្យព្រះអង្គនឹងផ្ដល់ពរគេព្រះអង្គនឹងជួយគេអេមែនខ្ញុំសូមអញ្ជើញអស់លោកបងប្អូនបានក្រោកឈរឡើង
ហើយរួមចិត្តអធិដ្ឋានជាមួយខ្ញុំនៅថ្ងៃនេះបិតានៃទូបង្គំព្រះម្ចាស់ឲ្យគុណអរប្រគុណទ្រង់ព្រះម្ចាស់ព្រះអង្គឲ្យសូមជួយយើងឲ្យយើងបានមានចិត្តស្រឡាញ់ដើម្បីឲ្យយើងក្លាយជាមនុស្សដែលឲ្យដើម្បីឲ្យយើងក្លាយជាមនុស្សដែលផ្ដល់ទៅដល់អ្នកដទៃហើយគុណដឹងថាដើម្បីផ្ដល់ឲ្យដល់អ្នកដទៃយើងត្រូវខំប្រឹងធ្វើការហើយនៅពេលដែលយើងធ្វើការយើងដឹងយ៉ាងច្បាស់ថាព្រះអង្គនឹងផ្ដល់ពរមកដល់យើងវិញព្រះម្ចាស់ហើយព្រះអង្គឲ្យជួយយើងព្រះម្ចាស់ឲ្យយើងក្លាយជាមនុស្សដែលចេះទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈទាំងឡាយទោះបីជាស្ថិតនៅក្នុងរដូវកាលណាក៏ដោយក្នុងជីវិតរបស់យើងយើងនឹងជ្រើសរើសគោរពប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គយើងមិនលួចពីអ្នកដទៃយើងនឹងមិនលួចពីអ្នកចិត្តខាងយើងនឹងមិនលួចពីកលែងការងារយើងនឹងមិនលួចអ្វីអ្វីនោះឡើយព្រះម្ចាស់ហើយយើងក៏មិនលួចពីព្រះអង្គដែរប៉ុន្តែព្រះអង្គសូមជួយយើងឲ្យទុកចិត្តព្រះអង្គលើការផ្គត់ផ្គង់របស់ព្រះអង្គលើសេចក្តីស្រឡាញ់របស់ព្រះអង្គដែលមានចំពោះកូនរបស់ព្រះអង្គដែលជាយើងទាំងអស់គ្នានៅទីនេះគុណអរប្រគុណទ្រង់ឲ្យគុណអធិដ្ឋានគុណប្រកាសថាយើងទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈទាំងអស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមព្រះអង្គប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយសប្តាហ៍ក្រោយយើងនឹងអបអរសាទរជាមួយគ្នានៅថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញហើយយើងនឹងទទួលស្គាល់យើងនឹងសិក្សារួមគ្នាអំពីអ្វីខ្លះដែលយើងអាចរួមជាមួយនឹងព្រះអង្គនៅពេលដែលយើងនិយាយថាយើងអបអរសាទរថ្ងៃដែលព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញសូមព្រះអង្គប្រទានពរ